chênh phlẹt ptu phliem mân sơ sa mân ban bọt ni pek mi muay bọt ni ba tọh nom khnie jeung mok rom kbaich thvoe somnong vich mdaong bong bon che ti korop rop an srop pe dai ni pek mi dai che dara complaint do mien chmuoh bos samleng robos sthani turutu ctn muay rayak chong kroy ni ban banchenh neu bot chomrieng dai che sna dai nipon robos khluon che bontop bontop tae thvoe oy mien ka phnyap phal ning kontro yang khlang che pise bot muay bot ni dai teup tae chenh proman che cheung muay thngai tae panoh មាន អ្នក គាំទ្រ រហូត ដល់ បា ជាង 500,000 ដង បាត់ ទៅ ហើយ បត ចម្រៀង របស់ នី ពេក មី បា ពិត ជា ផ្ទុះ គួរ សម ចំពោះ បត ចម្រៀង មួយ បត ដែល រំ ក្បាច់ ធ្វើ សំណង នេះ នី ពេក មី ដែល ជា តារា កំ្លែង និង ជា តារា ចម្រៀង ផង តារា សម្ដែង ផង ដែល នៅ ពេល បច្ចុប្បន្ន ត្រូវ បាន មហាជន ហៅ ថា ជា តារា ពហុ ជំនាញ បា ទាំង ការ រក ស៊ី ក៏ ប៉ិន ប្រសប់ ទាំង កំ្លែង ក៏ ប៉ិន ប្រសប់ ស្ទើរ តែ សប គ្រប់ បែប យ៉ាង ទៅ ហើយ ដោយ លោក ស្ទើរ តែ មិន ទាស់ គ្រប់ មុខ ស្ងាត់ ស្ងាត់ ស្រាប់ តែ តារា កំ្លែង ដល់ លបី នៅ របស់ ស្ថានីយ៍ ទូរទស្សន៍ CTN នី ពេក មី បាន ចេញ នៅ បត ចម្រៀង ផ្លែក មួយ បត ទៀត ហើយ នៅ ក្នុង ផលិតកម្ម Cool Production Studio ដែល មាន ចំណង ជើង ថា រួម ក្បាច់ ជាង សំណង់ ដែល បត ចម្រៀង នេះ ជា ស្នា ដៃ និពន្ធ ទំនុក ច្រៀង ដោយ នី ពេក មី Sponsor បាខំ Poser បា Music ដោយ បា គឺ ធ្វើ វីដេអូ ដោយ នី ពេក មី ផង ដែរ ក្រោយ ពី បាន ស្ដាប់ បត ចម្រៀង នេះ ហើយ មាន ការ ចាប់ អារម្មណ៍ ថា ប្លែក ខ្លាំង ណាស់ ពិត ជា តាក់ទាញ ចំណាប់ អារម្មណ៍ បា មែន តែន ត្រង់ ពាក្យ នឹង clear នីមួយ ភាក ច្រើន យើង ធ្លាប់ តែ ស្ដាប់ បត ចម្រៀង ស្នេហា អូន បង សម្រាប់ បត ចម្រៀង បែប នេះ គឺ មិន ធ្លាប់ មាន តល់ តែ សោះ ហើយ ប្រហែល ជា មាន តែ បត ចម្រៀង របស់ នី ពេក មី មួយ បត នេះ ទេ ដែល និពន្ធ ប្លែក ពី គេ ពី ព្រោះ ថា បត នេះ បា ទើប តែ លឺ នៅ បា លើក ទី 1 ដែល នី ពេក មី បាន និពន្ធ ចំពោះ បត រំ ក្បាច់ ធ្វើ សំណង់ នៅ ក្នុង បត ចម្រៀង មួយ បត ដែល កំពុង តែ ទទួល បាន នៅ ការ គាំទ្រ ខ្លាំង ពី សំណាក់ មហាជន នោះ ធ្វើ ឲ្យ នី ពេក មី ញញឹម បិទ មាត់ មិន ចិត្ត ស្របពេល ដែល បត ទើប តែ ចេញ មាន ការ ផ្ទុះ នៅ ការ កោត សរសើរ ក៏ ដូច ជា ប្លែក បា ប្លែក អារម្មណ៍ ជាមួយ នឹង រសជាតិ បត ភ្លេង បូក រួម ជាមួយ នឹង បា ការ រាំ សុទ្ធ តែ ជាង សំណង់ នៅ ក្នុង កន្លែង បា ការដ្ឋាន សាង សង់ មួយ កន្លែង នេះ នី ពេក មី ដែល ជា តារា កំ្លែង ដ៏ មាន ឈ្មោះ បោះ សំឡេង បា ពូកែ ទាំង ការ រក ស៊ី ពូកែ ទាំង ចម្រៀង ពូកែ ទាំង កំ្លែង បា ស្ទើរ តែ មួយ ចប់ ទៅ ហើយ នោះ ចំពោះ បត ចម្រៀង របស់ លោក គឺ បាន ចេញ ជា បន្ត បន្ទាប់ មួយ រយៈ ពេល ចុង ក្រោយ នេះ ទោះ បី ជា ប្រទេស កម្ពុជា កំពុង ស្ថិត នៅ ក្នុង ដំណាក់ កាល COVID-19 ក៏ ដោយ ប៉ុន្តែ នី ពេក មី បា នៅ តែ អាច រក ចំណូល បាន ខ្លាំង ជាមួយ នឹង ការ ងារ រក ស៊ី របស់ លោក ដែល មិន ដែល ទាល់ ទាំង ការ រក ស៊ី ផ្នែក អនឡាញ ទាំង ការ រក ស៊ី ផ្នែក វិស័យ ចម្រៀង ជា ដើម បាទ ដូច នោះ ព័ត៌មាន នេះ មាន ប៉ុណ្ណឹង ដើម្បី ទទួល បាន ព័ត៌មាន ថ្មី ៗ បន្ថែម ទៀត សូម Subscribe និង Like